បាទយើងស្ដាយអង្គរមែនតើបាទអត់ដឹងប្រមាណបេទេពេលមុតបាទច្រើនគាត់ធ្លាក់ចូលលូនហ្នឹងបាទអ្នកបើករថយន្តស្រាប់តែងក់មកភាំងគឺដេកពេលមុតបាទដេកទៅក៏បុកជាមួយនឹងបាទបកគោភ្លើងហើយនឹងបាទធុងផ្លូវនេះបាទខូចខាតអស់ធុងផ្លូវ3កង់ហើយរថយន្តក៏រេចង្កូតបាទធ្លាក់បាទចូលបន្លាយលូនេះពេលមុតបាទហើយមិញបងថៃបាទធ្លាក់ចុះមកអញ្ចឹងបងបុកអីខ្ញុំដេកអូបើដេកហ៎អូហើយតកង់គាត់ដេកដែរឬក៏មិនបងពេលបើកនឹងដឹងអីគាត់ធ្វើភឹងភឹងបើកថ្ងៃមកនៅភឹងបើកភ្នែកឡើងឡានធ្លាក់ប្រោយទៅបាទអូអឺឥឡូវបើខាងសមាជិកបាននាំគាត់ទៅប៉ុស្តិ៍សិនអបឋមដោយព្យួរជាទឹកបរិសុទ្ធសម្រាប់ទារកនិងកុមារតូចៗព្យួរជម្រើសល្អបំផុតសម្រាប់ឆុងទឹកដោះគោឲ្យកូនជាទីស្រឡាញ់របស់អ្នកហាងលក់ទូរស័ព្ទដៃ President មានទិញលក់បង់រំលោះទូរស័ព្ទគ្រប់ប្រភេទនិងសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុង President ទូរស័ព្ទទំនើបទំនើបឈានមកគេនិងទំនុកចិត្តខ្ពស់ Local Farm បន្លែសុវត្ថិភាពតម្លៃសម្រាប់ប្រជាជនខ្មែរទិញបន្លែត្រីសាច់តាម App ដោយសុវត្ថិភាពនិងរហ័សបាទពេលមកតោះនានាវេលាម៉ោង4បាទទៀបភ្លឺដែលឈានចូលថ្ងៃទី13ខែសីហាឆ្នាំ2021នេះខ្ញុំបាទអញ្ជើញរួមជាមួយនឹងក្រុមការងារ The Time New កំពុងតែស្ថិតនៅបាទបណ្ដោយផ្លូវបាទជិតលេខ5ហើយនៅក្នុងបាទសង្កាត់ស្វាយប៉ាកខណ្ឌរិស័យកែវរាជធានីភ្នំពេញដែលគណៈពេលនេះផ្ទាល់តែម្ដងមានករណីបាទរថយន្តកូរ៉េបាទដឹកធំធំដឹកអង្គរមួយគ្រឿងបានធ្លាក់បាទចូលបន្លាយបាទលូបាទនៅតាមបណ្ដោយផ្លូវជាតិលេខ5ផ្ទាល់តែម្ដងដែលបណ្ដាឲ្យរថយន្តបាទគឺធ្លាក់ដាំក្បាលចូលមកក្រោមហើយធ្វើឲ្យអង្គរបាទជាច្រើនបាយគឺធ្លាក់ចូលបន្លាយទឹកលូនេះជាច្រើនបាយតែម្ដងហើយដែលសំណាងល្អនោះគឺអ្នកបើកបររថយន្តដែលជាតកងហើយនឹងព្រូគឺมันបានរងរបួសអីធ្ងន់ធ្ងរទេពេលមិត្តបាទខ្ញុំមកបាទនេះរថយន្តកូរ៉េធំធំនេះពេលមិត្តបាទមកហើយយើងមិនដឹងថាមូលហេតុអីទេបាទគាត់រេចង្កូតធ្លាក់បាទចូលមកបាទលូនេះពេលមិត្តបាទហើយតែសំណាងល្អដែលมันបកឲ្យមានមនុស្សរងរបួសឬក៏គ្រោះថ្នាក់អីពេលមិត្តបាទខូចខាតតែឡានហើយនឹងអង្គរបាទច្រើនមែនតើបាទធ្លាក់ចូលហើយទឹកលូពេលមិត្តនេះនេះបាទអង្គរពេលមិត្តបាទសសសង្គរពេលមិត្តបាទនេះហើយបាទនេះតកងហើយនឹងព្រូពេលមិត្តបាទបាទតកងហើយនឹងព្រូបាទព្រូឡានពេលមិត្តនេះបាទមកធ្លាក់មកបាទអត់ដាំក្បាលចុះមកហ្មងពេលមិត្តបាទតែសំណាងល្អអត់មានមនុស្សរងគ្រោះឬក៏គ្រោះថ្នាក់អីពេលមិត្តបាទឥឡូវនេះខាងសមត្ថកិច្ចមូលដ្ឋានក៏បានចុះមកដល់ទីតាំងបាទជំនួយកាត់ហើយនេះមកកំពុងតែតាក់ទូនទៅខាងបាទជំនាញចរាចរណ៍ជើងគោកបាទចុះមកទីតាំងបាទជំនួយកាត់ហើយនេះហើយបាទនេះរថយន្តពេលមិត្តបាទនេះហ៎អានេះស្លាកលេខរថយន្តបាទកំពង់ចាមបាទ 4A បាទកំពង់ចាម 4A បាទ 0114 ពេលមិត្តបាទជាស្លាកលេខរថយន្តបាទខាងលើនេះបាទមិនដឹងថាបើកបាទគាត់យ៉ាងម៉េចទេធ្លាក់បាទចូលបាទបន្លាយបាទលូនេះបាទខាងនេះបាទហើយនេះបាទអង្គរពេលមិត្តនេះថតទៅសង្គរបាទយ៉ាធំនេះបាទមិនដឹងប្រមាណបេទេពេលមិត្តបាទអង្គរនេះបាទធ្លាក់ចូលបន្លាយលូអស់អាលីងគាត់យ៉ាងម៉េចទៅក៏យើងមិនដឹងដែរបាទរថយន្តបាទធន់ធំខាងលើនេះសំណាងល្អដែរមានប៉ះពណ៌ដល់មនុស្សពេលមិត្តបាទដាំក្បាលចុះទៅនោះពេលមិត្តបាទរថយន្តនេះសិតតែអង្គរបាទនឹងប្រមាណបេទេបាទធ្លាក់ចូលបន្លាយទឹកលូនេះអូនេះពេលមិត្តបាទបុកជាមួយនឹងទ្រុងផ្លូវមួយទៀតបាទបាទយើងមិនដឹងថាគាត់កិច្ចអីមួយឬក៏គាត់ងក់ងោកទេពេលមិត្តបាទអូទ្រុងផ្លូវបាទ2បាទវិញហើយបកោភ្លើងទៀតនេះបាទដេញយពូអូងុយដេញអូបាទនេះខ្ទេចទាំងបកោភ្លើងហើយទ្រុងផ្លូវអស់2កង់ទៀតពេលមិត្តបាទនេះមិត្តបាទនេះមួយអូក៏បាននេះមួយទៅណោះពូអូធ្លាក់ទៅតាមឡានអូមិញដឹងថារថយន្តមកពីណាទៅពូអូមកពីនឹងរេមកចឹងហ្មងអូបាទលោកពូបាទគាត់ថាអឺមិញហ្នឹងរថយន្តមកពីផ្លូវជាតិលេខ5ក្នុងទិសដៅពីកើតមកបាទពីស្ពានព្រៃភ្នៅមកពេលមកទាំងអស់គ្នាហើយកណាប់ដល់ចំណុចទីតាំងកើតហេតុនេះស្រាប់តែរេអ្នកបើករថយន្តស្រាប់តែងក់មកភាំងគឺដេកពេលមកបាទ
ដេកទៅក៏បុកជាមួយនឹងបាទបកោភ្លើងហើយនឹងបាទធុងផ្លូវនេះបាទខូចខាតអស់ធុងផ្លូវ3កង់ហើយបកោភ្លើងក៏បានខូចខាតនេះនេះដែរប្រិមិត្តបាទនេះបាទនេះបាទបកោភ្លើងវាចហើយរថយន្តក៏រេចង្កូតបាទធ្លាក់បាទចូលបលាយលូនេះប្រិមិត្តបាទអូបាទយើងមិញយើងស្មានតែអត់បុកអីទេមិញមិនមើលចាក់ស្ដែងគឺបុកនឹងបាទធុងផ្លូវទៀតបាទនេះហើយសិតតាំងកោបាទអង្គបាទច្រើនបេមែនតើហើយធ្លាក់បាទចូលទៅយ៉ាយ៉ានេះអូបាទយើងស្ដាយអង្គមែនតើបាទដឹងប្រមាណបេទេពេលមុតបាទច្រើនគាត់ធ្លាក់ចូលលូហ្នឹងបាទមកនេះបាទរថយន្តបាទឥឡូវនេះសមត្ថកិច្ចមូលដ្ឋានក៏បានតាក់ទងទៅខាងជំនាញចរាចរណ៍បាទក្រុងផងដែរឲ្យចុះមកធ្វើការវាស់វែងបាទរថយន្តធំមែនតើបាទអង្គបាទធ្លាក់ពេញបាទបលាយតកងអត់អីហ្នឹងពូបាទនេះកូនអ្នកបើកបងអូយកតបាត់ហ្នឹងអូគាត់ព្រូព្រូអញ្ចឹងមកព្រូអូនេះគាត់ព្រូឡានពេលមកបាទតកងគឺយកតបាត់នាំទៅប៉ុសដើម្បីសាក់សួរបងមិញខៃបានធ្លាក់ចុះមកបុកចុះមកអានេះចាក់បាក់សាំងបាទចាយយកចាយបាក់សាំងញុំងអត់បានបាក់សាំងចាំចាំយើងរហូតណាយើងយកទៅកន្លែងសិនកុំឲ្យនៅនេះយើងយកទៅកន្លែងសិនចាំមកវិញឥឡូវទៅមកខាងសមាជិកមកយកទៅចាំឯងសាទៅចាំគិតហើយមិញបងថៃបានធ្លាក់ចុះមកអញ្ចឹងបុកអីខ្ញុំដេកអូបើដេកហ៎អូហើយតកងគាត់ដេកដែរឬក៏មិនបងទៅបើកនឹងដឹងអីគាត់ព្រោះភឹងបើកថ្ងៃមកនៅភឹងបើកភ្នែកឡើងឡានធ្លាក់បរោយទៅបាទអូអើឥឡូវបើខាងសមត្ថកិច្ចបាននាំគាត់ទៅប៉ុស្តិ៍សិនបាទហើយនេះបាទរថយន្តយើងបញ្ជាក់នេះស្លាកលេខនោះទៀតបាទឡើងទៅបាទនេះស្លាកលេខបាទគឺកំពង់ចាម 4A01 14ប្រិមិត្តបាទស្លាកលេខបាទរថយន្តធុនធំបាទកូរ៉េធុនធំខាងលើនេះបាទអង្គខ្ញុំស្ដាយដល់អង្គទេប្រិមិត្តនេះបាទមនុស្សគឺអត់អីទេគាត់អត់រងរបួសអីធ្ងន់ទេតែអង្គនេះប្រិមិត្តបាទខាងនេះតិចអូនតែឃើញនេះអង្គវាមុតបាទអូច្រើនមែនតើដឹងប្រមាណ 100B ទេនៅក្នុងបាទទឹកលូខាងលើបលាយលូនេះបាទនេះនេះបាទសិតតង្គបាទដែលនៅល្អក៏ច្រើនដែលធ្លាក់ចូលទឹកលូនេះក៏ច្រើនដែរពេលបងប្អូនគ្នាតែអ្វីដែលសំណាងល្អនោះគឺតកងរថយន្តហើយនឹងព្រូឡានគឺអត់បានរងរបួសឬក៏គ្រោះថ្នាក់អីទេពេលបងប្អូនគ្នាគ្រាន់តែកន្លាប់រថយន្តចូលទៅបលាយហ្នឹងហើយចាក់អង្គចូលមកក្នុងទឹកលូនេះទេហើយនឹងបកកោការខូចខាតដល់ទ្រុងផ្លូវបាទនឹងក្បាលនេះចំនួន3កង់ហើយនឹងបកោភ្លើងមកដើមផងដែរនៅចំណុចទីតាំងកាត់ហើយនេះពេលបងប្អូននេះហើយខាងនេះបាទអើយខាងនេះបាទឥឡូវនេះអរគុណពេលបងប្អូននេះដែលបានចូលទស្សនាការផ្សាយផ្ទាល់របស់ក្រុមការងារដេតាញូឥឡូវនេះខ្ញុំបាទអញ្ជើញនឹងសូមបច្ចាប់បិទការ live ត្រឹមនេះព័ត៌មានលម្អិតបន្ថែមទៀតយើងនឹងធ្វើការបាទជម្រាបជូននៅលើ page នៃគេហទំព័រអរគុណរកកំហុសខ្វះខាតឬក៏ការនិយាយឈុំចុងត្រង់ប្រការណាមួយមិនសមរម្យសូមពេលបងប្អូននេះមេត្តាខន្តីអភ័យទោសដល់រុកខ្ញុំបាទរួមជាមួយនឹងក្រុមការងារអរគុណខ្ញុំបាទអញ្ជើញសូមបច្ចាប់បិទការ live ត្រឹមនេះអរគុណអបឋមដោយទឹកមាត់ត្រចៀកកម្ម18បង្កើតឡើងដោយស្នាដៃកូនខ្មែរញ៉ាំដើម្បីសុខភាពហាងលោកហ្គាផ្កាយមាសមានលោកហ្គានិងចង្ក្រានហ្គាគ្រប់ប្រភេទដែលមានគុណភាពខ្ពស់និងតម្លៃសមរម្យហាងផ្កា Universal Florist Decoration មានសេវាកម្មតុបតែងផ្កាស្រស់និងផ្កាជ័រយ៉ាងល្អប្រណិតគ្រប់កម្មវិធី